បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបាទកែវិជាដែលដែរមកសាកល្បងថ្នាំ48ពីរដងទៀតហើយនៅខាងស្រុកស្វាយលើតែសាកនេះនៅជិតផ្លូវជាតិតែម្ដងអញ្ចឹងគាត់បាញ់នេះគាត់បាញ់នៅលើដីស្រូវវស្សាដូចមុនអញ្ចឹងគឺគាត់បាញ់នៅលើស្រូវវស្សាដីស្រូវវស្សាបាញ់ឲ្យបានគាត់ព្យួរព្រោះហើយស្មៅរបស់គាត់មានចម្រុះមានច្រើនប្រភេទដែរស្មៅខ្ពស់ខ្ពស់មានតបឡាក្រាមមានស្មៅផ្សេងផ្សេងកជីបមានវល្លិហើយស្មៅខ្ពស់គាត់អ្នកបាញ់ឡើងចង់លិចកគាត់បាទហ្នឹងគាត់ពងបាញ់អញ្ចឹងនេះមកសាកថ្នាំឲ្យពងតំលីបានមួយធុងអញ្ចឹងការប្រើប្រាស់របស់ខ្ញុំគឺខ្ញុំប្រើ48ពីរដងនេះកន្លះលីត្រជាមួយនឹងលីលី18អញ្ចឹងប្រើ90មីលីលីត្រភាសាពួកជ័រច្រើនអញ្ចឹងចាំមកតាមដានទាំងអស់គ្នាព្រោះគាត់ថា90ថ្ងៃគឺ90ថ្ងៃគាត់ថា7ថ្ងៃក្រោយបើគាត់មកជួព្រោះចឹងបាទជម្រាបសួរខ្ញុំបាទកែវជាងដែលមកតាមដាន demo ដែលបានបាញ់ការពីថ្ងៃ13ឥឡូវថ្ងៃទី20ថ្ងៃទី20ខែ5 2026បាទអញ្ចឹងមកតាមដាន48ពីរដងដែលយើងបានបាញ់ការពី7ថ្ងៃមុនឥឡូវចាប់ដើមឃើញស្មៅចាប់ដើមលឿងហើយអញ្ចឹងស្មៅធំធំនេះចាប់ដើមលឿងស្លឹកអស់ហើយជួសស្លឹកហើយនេះមានស្មៅតូចតូចនេះងាប់ចាប់ដើមងាប់ហើយបន្លាបក្រាបក៏ទៅបន្លាបក្រាបក៏ទៅស្មៅផ្សេងផ្សេងមានច្រើនទៀតទៅខាងនោះមានទាំងសៅម៉ៅព្រៃក៏ស្មៅតូចតូចកជីបអីទៅអស់ស្មៅលឹកស្រួចក៏ទៅដែរអញ្ចឹងនេះទឹកដោះខ្លាស្វិតកអស់ហើយនេះសៅម៉ៅព្រៃគុណកអស់លេងហើយអញ្ចឹងគុណភាពយើងអាចថាទទួលយកបានអូគាត់បាញ់កាលហ្នឹងគាត់បាញ់ដែររៀងលឿនដែរអញ្ចឹងណាអញ្ចឹងនេះលើបាន7ថ្ងៃហើយដីស្រូវវស្សា